សួស្តីប្រិមមជាទីមេត្រី NC Channel បានវិលមកជួបប្រិមសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានផ្លែកផ្លែកដោយព័ត៌មានមួយនេះលើកឡើងអំពីស្ត្រីចំនួនដើមដែលមានពុកមាត់ចង្ការវែងវែងបំផុតគេធ្លាប់តែបានឃើញនិងដឹងថាមានតែមនុស្សប្រុសទេដែលអាចមានពុកចង្ការវែងវែងបានក៏ប៉ុន្តែចម្លែកអ្វីដែលស្ត្រីប៉ុន្មានរូបនេះពួកនាងក៏មានពុកមាត់ពុកចង្ការវែងវែងដូចទៅនឹងបរោះដែរទី1គឺនាងAnie John នាងគឺជាស្ត្រីជនជាតិអាមេរិកម្នាក់ដែលមានពុកចង្ការវែងវែងបំផុតនាងបានកើតនៅថ្ងៃទី14ខែកក្កដាឆ្នាំ1865នៅរដ្ឋ Virginia ក្នុងសហរដ្ឋអាមេរិកហើយនាងបានស្លាប់ទៅវិញនៅថ្ងៃទី22ខែតុលាឆ្នាំ1902ក្នុងក្រុង New York សហរដ្ឋអាមេរិកទី2នាង Julie Pastrana នាងគឺជាអ្នកសម្ដែងនិងជាអ្នកចម្រៀងក្នុងអំឡុងសតវត្សទី19ដែលមានជំងឺរលាកតងសួតផាស្ត្រាណាជាស្ត្រីជនជាតិដើមមកពីមិចស៊ីកើតនៅឆ្នាំ1834នាងកើតនៅកន្លែងមួយនៅរដ្ឋមួយនៃប្រទេសមិចស៊ីកូនាងកើតមកមានជំងឺសែនមុខនឹងដងខ្លួនរបស់នាងត្រូវបានក្របដណ្ដប់ដោយសក់ត្រង់នាងបានកើតនៅថ្ងៃទី15ខែសីហាឆ្នាំ1834ក្រុងស៊ីណាណូប្រទេសមិចស៊ិកនាងបានស្លាប់ទៅវិញនៅថ្ងៃទី25ខែមិនិលឆ្នាំ1860នៅក្នុងទីក្រុងមូស្គូប្រទេសរុស្ស៊ីនាងមានកម្ពស់ត្រឹមតែ 1.35 ម៉ែត្រតែប៉ុណ្ណោះទី3នាងក្លេម៉ាទីនដេលៀតនាងគឺជាស្ត្រីដែលមានពុកចង្ការវែងម្នាក់នៅក្នុងប្រទេសបារាំងហើយនាងគឺជាអ្នកដែលថែទាំហាងកាហ្វេមួយកន្លែងផងដែរនាងត្រូវបានពិពណ៌នាដោយមនុស្សនៅសម័យបុរាណថាជាស្ត្រីមានពុកចង្ការដែលមានភាពទាក់ទាញនិងល្បីល្បាញបំផុតនៅប្រទេសបារាំងនិងគំរូដ៏ល្អឥតខ្ចោះរបស់ស្ត្រីដែលមានពុកចង្ការវែងវែងនាងបានកើតនៅថ្ងៃទី5ខែមិនិលឆ្នាំ1865សង្កាត់មួយក្នុងប្រទេសបារាំងហើយនាងក៏បានស្លាប់ទៅវិញនៅថ្ងៃទី19ខែមេសាឆ្នាំ1939នៅក្នុងរដ្ឋមួយនៃប្រទេសបារាំងទី4នាងចូសេពីនក្លូហ្វូលីនាងគឺជាស្ត្រីម្នាក់ដែលមានពុកចង្ការនាងមានដើមកំណើតមកពីប្រទេសស្វីសអ្នកដំណើរដ៏ល្បីល្បាញម្នាក់ដែលបានទៅទស្សនានៅសារមន្ទីរអាមេរិកក៏បានផ្តិតយករូបភាពនាងដើម្បីទុកបង្ហាញដល់ពិភពលោកផងដែរនាងបានកើតនៅក្នុងឆ្នាំ1829នៅក្នុងប្រទេសស្វីសហើយបានស្លាប់ទៅវិញនៅក្នុងឆ្នាំ1875ដើម្បីទទួលបានព័ត៌មានផ្លៃផ្លែជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជឿនឹងរូបកណ្ដឹងអរគុណសូមជម្រាបលា